Report Sale by Customer សារៈសំខាន់ក្នុងវីដេអូនេះអាចឲ្យអ្នកប្រើតាមដានលើចំនួនទឹកប្រាក់សរុបនៃការលក់ទំនិញតាមអតិថិជនម្នាក់ៗក្នុងចន្លោះកាលបរិច្ឆេទណាមួយដើម្បីប្រើចុចលើពាក្យរបាយការណ៍បន្ទាប់មកចុចលើពាក្យលក់ទំនិញបន្ទាប់មកចុចលើពាក្យលក់តាមអតិថិជនចាប់ផ្ដើមកាលបរិច្ឆេទប្រើសម្រាប់ជ្រើសរើសកាលបរិច្ឆេទចាប់ផ្ដើមដំបូងដែលអ្នកចង់តាមដានឧទាហរណ៍ថ្ងៃទី1ខែ2 2018រហូតដល់កាលបរិច្ឆេទប្រើសម្រាប់ជ្រើសរើសកាលបរិច្ឆេទចុងក្រោយបង្អស់ដែលអ្នកចង់តាមដានឧទាហរណ៍ថ្ងៃទី22ខែ2 2018ដោយនេះរយៈពេលជិត1ខែនៃការតាមដានព័ត៌មានបន្ទាប់មកចុចពាក្យថាច្រោះសិក្សាពី column ក្នុង report អតិថិជនជាឈ្មោះរបស់អតិថិជនចំនួនប្រតិបត្តិការជាចំនួនដែលអតិថិជនបានប្រតិបត្តិការទឹកប្រាក់សរុបគឺជាចំនួនទឹកប្រាក់សរុបពីការលក់ទំនិញមិនទាន់មានការបញ្ចុះតម្លៃគឺជាចំនួនទឹកប្រាក់នៃការបញ្ចុះតម្លៃទំនិញប្រាក់សរុបចុងក្រោយគឺជាចំនួនទឹកប្រាក់លក់ទំនិញដែលត្រូវគិតពីអតិថិជនក្រោយការបញ្ចុះតម្លៃឧទាហរណ៍នៅក្នុងនេះមានអតិថិជនប្រភេទ General គាត់មានចំនួនប្រតិបត្តិការទិញទំនិញចំនួន1ទឹកប្រាក់សរុបដែលគាត់ទិញគឺ 3.55 សេននៅក្នុងនេះគឺមិនមានការបញ្ចុះតម្លៃទេ 0.00 ប្រាក់សរុបចុងក្រោយដែលគាត់ត្រូវគិតលុយជូន cashier គឺ 3.55 សេនលោកអ្នកអាចធ្វើការស្វែងរកទិន្នន័យទៅតាមតម្រូវការដែលលោកអ្នកចង់បានបន្ថែមដូចខាងក្រោមយើងមាន option បន្ថែម Stong ប្រើសម្រាប់ជ្រើសរើសទិន្នន័យលក់ក្នុង Stong ណាមួយដែលអ្នកចង់តាមដានឧទាហរណ៍ Outlet ទី1 Bellaco ប្រើសម្រាប់ជ្រើសរើសទិន្នន័យលក់ទៅតាមបញ្ជី Bellaco ណាមួយដែលអ្នកចង់តាមដានឧទាហរណ៍ Bellaco Admin អតិថិជនប្រើសម្រាប់ជ្រើសរើសទិន្នន័យលក់ទៅតាមឈ្មោះអតិថិជនណាមួយដែលអ្នកចង់តាមដានឧទាហរណ៍អតិថិជនទូទៅអ្នកនាំភ្ញៀវប្រើសម្រាប់ជ្រើសរើសទិន្នន័យលក់ទៅតាមអ្នកនាំភ្ញៀវណាមួយដែលអ្នកចង់តាមដានធំជាងឬស្មើចំនួនប្រតិបត្តិការសរុបប្រើសម្រាប់កំណត់បង្ហាញទិន្នន័យនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់ទំនិញធំជាងឬស្មើចំនួនដែលបានបញ្ចូលតូចជាងឬស្មើចំនួនប្រតិបត្តិការសរុបប្រើសម្រាប់កំណត់បង្ហាញទិន្នន័យនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់តូចជាងឬស្មើចំនួនដែលបានបញ្ចូលធំជាងឬស្មើទឹកប្រាក់សរុបប្រើសម្រាប់កំណត់ចំនួនទឹកប្រាក់បន្ថែមទិន្នន័យនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់ទំនិញធំជាងឬស្មើចំនួនដែលបានបញ្ចូលតូចជាងឬស្មើទឹកប្រាក់សរុបប្រើសម្រាប់កំណត់ចំនួនទឹកប្រាក់បង្ហាញទិន្នន័យនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់ទំនិញតូចជាងឬស្មើចំនួនដែលបានបញ្ចូលធំជាងឬស្មើបញ្ចុះតម្លៃសរុបប្រើសម្រាប់កំណត់ការបញ្ចុះតម្លៃទំនិញនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់ធំជាងឬស្មើចំនួនដែលបានបញ្ចូលតូចជាងឬស្មើបញ្ចុះតម្លៃសរុបសម្រាប់កំណត់ទិន្នន័យបញ្ចុះតម្លៃទំនិញនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់តូចជាងឬស្មើចំនួនដែលបានបញ្ចូលធំជាងឬស្មើទឹកប្រាក់សរុបចុងក្រោយប្រើសម្រាប់កំណត់រកទិន្នន័យទឹកប្រាក់សរុបចុងក្រោយនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រលក់ធំជាងឬស្មើចំនួនដែលបានបញ្ចូលតូចជាងទឹកប្រាក់សរុបចុងក្រោយប្រើសម្រាប់កំណត់រកទិន្នន័យសរុបចុងក្រោយនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់តូចជាងឬស្មើចំនួនដែលបានបញ្ចូលបន្ទាប់ពីជ្រើសរើសជម្រើសណាមួយមកធ្វើការច្រោះទិន្នន័យរួចហើយសូមចុចច្រោះដើម្បីបង្ហាញទិន្នន័យជាការស្រេចដើម្បីទទួលបានភាពងាយស្រួលក្នុងការប្រើប្រាស់របាយការណ៍សូមសិក្សាវីដេអូបង្ហាញពីរបៀបប្រើប្រាស់ទូទៅសូមអរគុណសម្រាប់ការទស្សនា